ក្រោយមានករណីឃាតកម្មបង្កឡើងដោយអង្ញាស្រីសេនាដែលមានងារជាអង្ញាផងនោះសមាគមអង្ញាកម្ពុជាបានចេញបញ្ជាក់ថាសមាគមអង្ញានឹងស្នើបញ្ឈប់ងារអង្ញាពីជនសង្ស័យរូបនេះបើទោះជាបកគលនេះមិនមែនជាសមាជិកសមាគមអង្ញាកម្ពុជាក៏ដោយការពីថ្ងៃរសៀលទី17ខែមិថុនាឆ្នាំ2024មានករណីដកក្រាកមួយនៅខណ្ឌច្បារអំពើរាជធានីភ្នំពេញដែលបង្កឡើងដោយខ្មាំងកំភ្លើងម្នាក់បានបាញ់ប្រហារទៅលើមនុស្ស4នាក់ក្នុងនោះបរិមម្នាក់នឹងគូដណ្ដឹងបានស្លាប់បាត់បង់ជីវិតខណៈជនរងគ្រោះ2នាក់ខ្មាំងកំភ្លើងរូបនេះត្រូវបានគេស្គាល់ថាឈ្មោះស្រីស៊ីណាដែលមានងារជាអង្ញាថែមទៀតផងបច្ចុប្បន្នជុងសង្ស័យនឹងវត្ថុតាងពាក់ព័ន្ធត្រូវបានបញ្ជូនទៅអធិការនគរបាលខណ្ឌច្បារអំពើបន្តនីតិវិធីក្រោយឃើញករណីនេះសមាគមអង្ញាកម្ពុជាបានតាមដានយ៉ាងយកចិត្តទុកដាក់លើករណីឃាតកម្មនោះតាមរយៈសេចក្តីប្រកាសព័ត៌មានថ្ងៃទី17ខែមិថុនាឆ្នាំ2024សមាគមអង្ញាកម្ពុជាអះអាងថាជនសង្ស័យឈ្មោះស្រីសេនាគ្រាន់តែជាមានគោលបំណងងារជាអង្ញាប៉ុន្តែមិនមែនជាសមាជិកសមាគមអង្ញាកម្ពុជានោះឡើយទោះជាយ៉ាងណាក៏ដោយសមាគមអង្ញាកម្ពុជាបានប្រកាសថាក្នុងនាមជាស្ថាប័នតំណាងគោលរមវ័នទាំងអស់នៅកម្ពុជានៅតែបន្តយកចិត្តទុកដាក់ដើម្បីធានាកេរ្តិ៍ឈ្មោះកិត្តិយសកិត្យានុភាពឧត្តមភាពនិងសេចក្តីថ្លៃថ្នូរគោលបរមងារអង្ញានិងសមាគមអង្ញាកម្ពុជាបន្តវិធានការគ្រប់បែបយ៉ាងនិងស្នើសុំបញ្ចប់គោលបរមងារអង្ញាពីជនសង្ស័យឈ្មោះស្រីស៊ីណាក្នុងពេលដ៏ខ្លីខាងមុខទៀតផងស្របតាមមាត្រាទី19 22និងមាត្រាទី23នៃព្រះរាជក្រឹត្យលេខន.ស.រ.ក.ត. 1023 2050ចុះនៅថ្ងៃទី11ខែតុលាឆ្នាំ2023ស្ដីពីគោលរមងារអង្ញាឆ្ងល់ឡើយប្រទេសយើងគេថាសន្តិភាពប៉ុន្តែមានការបាញ់បោះគ្នារហូតតែម្ដងមិនដឹងថាតើនេះជាសន្តិភាពផ្លែងផ្លែឬក៏យ៉ាងម៉េចហើយឲ្យតែមានរឿងបញ្ហាមួយគឺពីច្រើនមានតែអង្ញាទេដែលបង្ករឿងអាប្រជាប្រដ្ឋធម្មតាគឺមិនដែលឡើយចាំមើលអង្ញារូបនេះឲ្យជົບគុកឬក៏អត់ចាំមើលទៅអស់គ្នា